ចាសស្វាគមន៍ប្រិយមិត្តទស្សនិកជនចូលមកកាន់ YouTube Channel VJ សុធានៅក្នុងថ្ងៃនេះសូមតាមដានព័ត៌មានថ្មីចំនួន2ដែលព័ត៌មានទី1តាក់ទងទៅនឹងសុកស្រីមុចមិនអស់ចិត្តលែងសំដីចំចំពីការប្រគំតន្ត្រីនៅថៃថាបើនៅខ្មែរប្រកាសជាមានរឿងធំការប្រគំតន្ត្រីដ៏ធំកាលពីពេលថ្មីៗនេះរបស់តារាសម្ដែងថៃណាដេតនិងស្រីស្រស់យ៉ាយ៉ាបានធ្វើឲ្យកក្រើកតាមរយៈការសម្ដែងយ៉ាងរស់រវើកនិងលំអដោយភាពសិក្សានៅក្នុងបទចម្រៀង Versace on the Floor របស់តារាចម្រៀងដ៏ល្បី Bruno ធ្វើឲ្យមានសំឡេងស្រែកហ៊ោកញ្ជ្រៀវយ៉ាងខ្លាំងឃើញការសម្ដែងប្រកបដោយឈុតឆាកស្រើបស្រាលអតីតតារាសម្ដែងសុកស្រីមុចឬរហស្សនាមថាជីដូនកាកៃរៀងមិនអស់ចិត្តបានលើកមតិចំចំធ្វើការប្រៀបធៀបថាប្រសិនបើព្រឹត្តិការណ៍នេះធ្វើឡើងនៅកម្ពុជាវិញអ្នកសម្ដែងនឹងទទួលផ្ជុះរិះគន់ជាជាមិនខានក្នុងនោះសុកស្រីមុចបានសរសេររៀបរាប់ថាហាហាសាក់ខ្មែរមានខនសឺតអញ្ចឹងមើលដឹងតែតួសម្ដែងនឹងត្រូវគេជេរតាល់តែចង់កសម្រាប់ខ្លួនឯងព្រោះតែទ្រាំនឹងការជេរប្រតិចមិនបានខ្ញុំសូមសរសើរគេដោយស្មោះចំពោះការរីកចម្រើនគ្រប់វិស័យបើគេគោរពស្ដេចគេវិញលូនតាំងពីមាត់ទ្វារអញ្ចឹងអីអត់មើលឃើញទេមើលឃើញតែអារឿងណាគេរៀងដើរលើសយើងបន្តិចចាប់ផ្ដើមចលាចលតួសម្ដែងគេចេះលើគ្នាណាស់ខ្ញុំនិយាយក្នុងនាមជាប្រជាពលរដ្ឋម្នាក់ប៉ុណ្ណោះមិនសរសើរមិនបានសុកស្រីមុចបានលើកដូច្នេះបន្ទាប់ពីឆ្នាំមុននាងទទួលបានការរិះគន់ខ្លាំងក្រោយពីនាងបានស្លៀករ៉ូបមួយឈុតចំហល្វែងក្រោមដោយស្លៀកលីអូចូលរួមកម្មវិធីជប់លៀងរបស់មជ្ឈមណ្ឌលកែសម្ផស្សមួយការរិះគន់មិនសំចៃមាត់លើសុកស្រីមុចនេះគ្រានោះរហូតដល់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានចេញលិខិតជាផ្លូវការព្រមានលើអតីតតារាសម្ដែងស្រីរូបនេះទៀតផងប៉ុន្តែសុកស្រីមុចក៏បានចេញលិខិតតបទៅវិញថាខ្លួនបានបញ្ចប់អាជីពសិល្បៈតាំងពីឆ្នាំ2008មកម្ល៉េះហើយសព្វថ្ងៃនាងកំពុងរស់នៅប្រទេសសិង្ហបុរីជាមួយនឹងស្វាមីអ្នកជំនួយម្នាក់រួមជាមួយនឹងកូនប្រុសស្រី3នាក់យ៉ាងមានសេចក្តីសុខមិនខ្វល់ពីការប្រមាននោះឡើយចាប្រិមិត្តទស្សនិកជននេះជាការលើកឡើងរបស់តារាសម្ដែងសុកស្រីមុចដែលគាត់ឃើញការប្រគំតន្ត្រីរបស់យ៉ាយ៉ានិងណាដេតដែលមានឈុតសិចស៊ីនិងស្រាប់ស្រាលផងដែរគាត់ថាបើសិនជានៅប្រទេសយើងប្រកាសជាផ្ទុះការរិះគន់ភ្លុកទឹកភ្លុកដីជាជាមិនខានចាសម្រាប់ព័ត៌មានទី1ក៏សូមបញ្ចប់ឥឡូវមកតាមដានព័ត៌មានទី2ត្បិតនៅក្មេងតែជូលីមានគំនិតគិតគូរបានវែងឆ្ងាយណាស់ថ្មីត្បិតថាបច្ចុប្បន្នជូលីអាចរកប្រាក់ចំណូលបានស្រួលតាមរយៈវិស័យសិល្បៈប៉ុន្តែប្អូនស្រីបានប្រាប់ថាមិនភ្លេចខ្លួនរហូតទៅការសិក្សាចោលនោះទេផ្ទុយទៅវិញប្អូនថែមទាំងបានដាក់គម្រោងរៀនយកលេខ1ថែមទៀតផងនៅក្នុងឆ្នាំនេះដោយអនាគតមិនពឹងលើសិល្បៈតែមួយមុខឡើយជូលីបានលើកឡើងថាមនុស្សជាច្រើនលើកសរសើរពីរូបសម្រស់របស់ខ្ញុំចំណុចនេះខ្ញុំក៏ទទួលស្គាល់ប៉ុន្តែប្អូនយល់ថាសម្រស់តែមួយមុខមិនគ្រប់គ្រាន់ហើយម្យ៉ាងវាក៏មិនស្ថិតស្ថេរដែរដូច្នេះហើយអ្វីចំពោះមុខនេះពេលនេះគឺប្អូនត្រូវតែប្រឹងរៀនសូត្រទុកជាគ្រឹះសម្រាប់ខ្លួនឯងបើ
ក្មួយមានតែសម្រស់តែគ្មានចំណេះវិជ្ជាការងារធំដុំក្មួយមិនអាចបានម្យ៉ាងពេលយើងខ្វះការយល់ដឹងកិច្ចការងារអ្វីក៏ដោយគឺស្រេចតែលើទីផ្សារកណ្ដាលអញ្ចឹងគឺស្មើនឹងក្មួយបាត់បង់ឱកាសធំដែរបច្ចុប្បន្នជូលីកំពុងសិក្សាថ្នាក់ទី6ត្រៀមប្រឡងចូលថ្នាក់ទី7នៅសាលាឯកជនមួយប្រមាណមើលឃើញពីអនាគតដូច្នេះហើយប្អូនស្រីបញ្ជាក់ថាប្អូននឹងមិនងាកពីការសិក្សាដោយគិតតែរកលុយតែមួយមុខពីសិល្បៈឡើយបើទោះបីជាវិធីមួយនេះបានជួយឲ្យប្អូនរកប្រាក់បានច្រើនរហូតអាចបើកហាងខ្លួនឯងអស់ប្រាក់ប្រមាណខ្ទង់$10,000នៅខេត្តព្រះសីហនុក៏ដោយបើទោះបីជាបែបនេះជូលីបានបញ្ជាក់ទៀតថានៅឆ្នាំនេះមានការតាក់ទងឲ្យប្អូនសម្ដែងខ្សែភាពយន្តច្រើនប៉ុន្តែប្អូនមិនសូវហ៊ានទទួលឡើយដោយសារតែការងារសម្ដែងភាពយន្តគឺត្រូវការចំណាយពេលយូរភាគច្រើនការងារសិល្បៈដែលប្អូនទទួលនាមួយរយៈចុងក្រោយនេះមានប្រភេទការងារ Sport ពាណិជ្ជកម្មប៉ុណ្ណោះព្រោះការងារនេះចំណាយពេលតិចនិងមិនប៉ះពាល់ដល់ការសិក្សាខ្ញុំអត់សូវទទួលថតខ្សែភាពយន្តទេពូព្រោះរឿងមួយមួយត្រូវចំណាយពេលយូរដោយក្មួយទទួលត្រឹមតែ Sport ពាណិជ្ជកម្មទេឥឡូវឆ្នាំនេះគឺជាឆ្នាំប្រឡងផងអញ្ចឹងក្មួយរៀនយកលេខ1សិនការយកលុយតាមសិល្បៈគឺគិតតាមក្រោយមាន Sport ពាណិជ្ជកម្មប្រមាណ 5-6 ហើយដែលជូលីបញ្ជាក់ថានាងបានថតចាប់រួចរាល់ឲ្យក្រុមហ៊ុននានាក្នុងនោះមានដូចជាSpot ធុកមុខនិង Spot ពាណិជ្ជកម្មកោយុនជាដើមចាប្រិយមិត្តទស្សនិកជននេះជាការលើកឡើងរបស់ចាតារាសម្ដែងវ័យក្មេងប្អូនស្រីជូលីថាបើទោះបីជាបច្ចុប្បន្នអាចរកលុយបានពីវិស័យសិល្បៈបានច្រើនក៏មិនភ្លេចការសិក្សាផងដែរសម្រាប់ព័ត៌មានទាំងពីរដែល Channel VJ សុធាបានជម្រាបជូនក៏សូមបញ្ចប់អរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនាសូមអរគុណនិងសូមគោរពលា